ជាតកម្មផ្សាយថ្មីសូមថ្លែងនៅអំណរគុណដល់ជ្រើងជូនគណៈប្រតិភិដ្ឋនិងភារកិច្ចយុទ្ធទាំងអស់ដែលបានចំណាយពេលវេលាចូលរួមនៅក្នុងពិធីនេះនិងសូមជូនពរឲ្យគណៈប្រតិភិដ្ឋនិងភារកិច្ចយុទ្ធជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើននិងប្រកបដោយពុទ្ធពរទាំង
ប្រកាសគឺអាយុវណ្ណៈស្ថិតនឹងលក្ខ3នៃទីឡាយសូមអរគុណ បាទសូមប្រកាសអរគុណយ៉ាងជ្រាលជ្រៅអង្គការហៃមជ្ឈិន្ទាមហាបាសការលោកពុទ្ធសាសនុបត្ថម្ភមើលម្លាយខែកញ្ញាជាទីគោរពដល់ខ្ពង់ពោះសូមគោរពលោកជំទាវនោមសុផនអ្នកតំណាងរាស្ត្រមណ្ឌលមន្ទីរមានជ័យជាទីគោរពឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តឯកឧត្តមលោកជំទាវលោកឧត្តមសេនីយ៍លោករៈសេនីយ៍អស់លោកលោកស្រីពុកម៉ែបងប្អូនទាំងអស់ដែលមានវត្តមាននៅក្នុងកម្មវិធីថ្ងៃនេះជាទីគោរពស្នេហាថ្ង
ាអីដោយសារពេលដែលយើងចាប់ដើមការពីមកបើកការតាមផ្លូវពុកម៉ែបងប្អូនអត់សូវមកច្រើនទេដល់ពេលចាប់ដើមកម្មវិធីដែលយើងរៀបចំការសាងសង់តាមប្របាយការណ៍របស់លោកអាបាស្រុកស្ដីទីអំបញ្ញមិញរយៈពេលនៃការសាងសង់នេះគឺលឿនមែនតើបាទលឿនមែនតើប៉ុន្តែដល់ថ្ងៃនេះពេលមកដល់ទីនេះបានន័យថាបងប្អូនពុកម៉ែបងប្អូនអញ្ជើញមកច្រើនមែនតើហួសពីការស្មានទុកអញ្ចឹងបានន័យថាជាការចូលរួមចំណែកអបអរសាទរនៅសមិទ្ធផលដល់ថ្មីដែលជាទីកន្លែងគ្រប់បូជារបស់ពុកម៉ែបងប្អូននៅក្នុងទួលប្រាសាទដងខ្ចាស់យើងនេះនេះតាមប្រវត្តិដែលតាមពុកម៉ែបងប្អូនដែលចាស់ចាស់គាត់មានប្រសាសន៍ថាទីនេះគឺស័ក្តិសិទ្ធិមែនតើអញ្ចឹងបានលោកជំទាវអុកញ៉ាលោកសម្រេចចិត្តក្នុងប្រើកំណត់ក្នុងការសាងសង់កន្លែងគ្រប់បូជានៅទីនេះហើយយើងសង្ឃឹមថាយើងនឹងបន្តធ្វើសាងសង់នៅសមិទ្ធផលផ្សេងផ្សេងទៀតជាពិសេសយើងសិតដឹងពុកម៉ែដឹងជ្រាបស្រាប់ហើយរដូវរសាររដូវភ្លៀងវាមានការលំបាកបន្តិចគឺអីគេដែលលំបាកចូលមកផ្លូវប៉ុន្តែខ្ញុំគិតថាសុខចិត្តឲ្យវានៅឲ្យវាបានទេឲ្យវាហាប់បន្តិចចាំដល់ពេលរាំងស្រួលបួលនោះខ្ញុំនឹងចាត់ចែងរៀបចំផ្លូវជូនពុកម៉ែបងប្អូនដើម្បីងាយស្រួលពុកម៉ែបងប្អូនមករៀបចំពិធីផ្សេងផ្សេងនៅទីនេះបន្តទៀតចង់បានផ្លូវស្អាតដែរថែមទៀតទេចង់បានអត់ចង់តើសុំម៉ែម៉ែនៅទីនេះស្រេចអីចង់សុំម៉ែប៉ុន្តែអត់អីទេក្នុងនាមម៉ែខ្ញុំបាទនឹងប្រកាសថានឹងប្រគល់ជូនពាក់ព័ន្ធអត់តាន់ធ្វើអីកស៊ូវាតុងអីទេសុំក្រាបគ្រូក្ហមសិនទៅណាបាទយកអត់ប៉ុណ្្នឹងបើចាំមករាំងតិចយើងរៀបចំជូនអត់អីទេបាទនេះគឺជាចង់បញ្ជាក់ជូនថាក្រោមការយកចិត្តទុកដាក់របស់សម្ដេចអីជោនាយករដ្ឋមន្ត្រីនៃប្រមុខរាជរដ្ឋាភិបាលរបស់យើងក្នុងនាមអាដាមនេះអាដាមស្ដីកែកម្យ៉ាងនៅប៉ានយុរដ្ឋមន្ត្រីដែលជាប្រធានក្រុមការងារណាក្រុមការងារចោះជួយទទួលខេត្តបទីមានជ័យយើងនេះហើយជាពិសេសនៅថ្ងៃនេះដោយសារអាដាមនេះអាដាមស្ដីកែកម្យ៉ាងលោកជាប់រវល់ការងារច្រើនយកគិតថាពុកម៉ែបងប្អូនបានជ្រាបហើយនៅខេត្តបទីមានជ័យគឺមានមេដាដៃ100គឺលោកជំទាវអុកញ៉ាម៉ៅម៉ាឡៃយើងនេះឯងគ្រប់កិច្ចការទាំងអស់មិនតែពិធីសាសនាទេគាត់ជួយគ្រប់ការងារបាទគ្រាន់ប្រមាណថ្ងៃនេះតាមពីម្សិលមិញគាត់គ្រួសារខ្ញុំប្រាប់ថាដូចជា7កម្មវិធីមកតែមួយថ្ងៃឥឡូវថ្ងៃនេះទៀតព្រឹកមិញនៅមុនមកដល់យើងនេះចូលទៅកន្លែងកងតបដាំដើមឈើឥឡូវមកយើងនេះទៀតចាប់ពីនេះទៅវិញបកត្រឡប់ទៅថ្មរមៀលវិញនៅវត្តថ្មរមៀលដូចជាបើកការឋាននៃសម្ពោធស្អីទេខ្ញុំមិនច្បាស់បាទបើកការឋានធ្វើផ្លូវទៀតអញ្ចឹងវល់ចង់វល់ឡើងបានន័យថាម៉ែយកចិត្តទុកដាក់លើគ្រប់វិស័យក្នុងការអភិវឌ្ឍនៅខេត្តទីមជ័យយើងនេះអញ្ចឹងនេះគឺជាមោទនភាពណាដែលយើងមានអាដាមនេះអាដាមសិលីកែកម្យ៉ាងលោកលោកទៀវអុកញ៉ាហែមចិន្តាមហាអបាសិកាពុទ្ធសាសនូបធម្មម៉ៅម៉ាឡៃកែកម្យ៉ាងដែលបានឈរជើងនៅក្នុងខេត្តទីមជ័យយើងដើម្បីកសាងនៅរាល់សមិទ្ធផលគុនលោកជំទាវអុកញ៉ាម៉ៅម៉ាឡៃចុះចុលលំអជាថ្មីរក្សាស្នាដៃដូនតាសំឡាងថាសុខប្រៃស្ដុកក្រៃក្រាំងអីលៃដូខ្លាំងមានផ្លូវចូលជាសង្ហាសាតាអឹមតាក្រុមញញឹមស្រស់ថ្លាតាណែមរទ្ធីអស្ចារ្យ
สัตว์ปรับมาทาเล่นตรุยควอลควา